ច្រានពោឆ្កែចោឆ្កែចោជ្រូកយោអូកបាំងនេះណាលោកណោះអាកន្លែងតដែរណានេះវាឃើញនេះណោះគេគេច្បាស់ច្បាស់តាអូណោះណោះយាយអូដេញចាប់សត្វទៅវិញចាប់សត្វអឺដេញចាប់កណ្ដោអត់ដឹងអញ្ចឹងណាលោតត្រប់មិញអឺចាប់បានទេជួយជំនួសអត់ទេលើយើងមកមិនលើមើលអត់អូគេសឡាំងមកខាងវត្តយើងណាទៅវិញចង់ទៅចលាឃើញយើងហ្នឹងហើយអូគេណោមយើងហ្នឹងសឡាំងហ្នឹងគេហាត់ខ្លាន់ហាត់ខ្លាន់មករោវត្តយើងហ្នឹងអត់ឃើញតែមួយមានពីរបីច្រើនបន្តិចទៀតចេញច្រើនណាមើលមើលវាវាកំពុងតែចេញឲ្យមកប៉ុណ្ណេះវាកំពុងស្រង់ខ្លាន់មែនតើមកគេអើតគេអើតអើតអត់ឃើញយើងចង់មកឃើញចង់មកខាងយើងហ្នឹងខ្លាន់អានេះ slow ទេមែនអញ្ចឹងញ៉ាក់គេរត់ slow ទៅខ្លួនរត់ដូចតែឆ្កែណាទៅវិញអានេះដូចដេញចាប់កណ្ដោវិញដូចជារៀងថាខ្លួនសាក់អីរត់នៅតាមបណ្ដោវិញច្បាស់ទេគ្រូអត់ស្អីច្បាស់តែអាចដឹងអាចដឹងថានឹងវាសត្វឆ្កែយកវាអត់ focus ទៅជួអាចទីដែរមកស៊ីចំណីខាងអញអូចោលបាត់ហើយចូលទៅបាំងព្រៃបាត់ហើយចូលគុំហ្នឹងបានប្រៃតែរាល់ដងដូចច្រើនណាមិនអាចឃើញតែមួយហ្នឹងណាមកវានៅភ្លឺពេកណាទៅសោះមេគេចេញមកមិនធំតែអាឈ្មោលដឹងបើរត់មកជិតជិតជិតមិនថតច្បាស់